ចាប់ប្រិមត្តរទេសនិកជនយើងសូមអបអរសាទរចាប់ទៅដល់ក្រុមជំរឿជាតិអាយុក្រម22ឆ្នាំកម្ពុជាដែលកាលពីម្សិលមិញនេះគឺបានបង្កើតនៅប្រវត្តិសាស្ត្រថ្មីជូនទៅដល់ប្រជាជនកម្ពុជាបន្តចាប់អរំជាមួយនឹងរឿងរ៉ាវនោះផងដែរចាប់ទៅស្ដាប់ជាមួយនឹងការរៀបរាប់របស់លោកភាសុភ័ត្រាជុំវិញជ័យជំនះកាលពីម្សិលមិញនេះទៅលើក្រុមជំរឿជាតិម៉ាឡេស៊ីចានឹងការមិនដាក់កីឡាករសៀងចន្ទធាដែលខ្សែប្រយុទ្ធឆ្នើមនៅពេលដែលប៉ះជាមួយនឹងភូមាបាទឥឡូវនេះយើងជួបជាមួយលោកភាភ័ត្រាគ្រូជំនួយបាទតើជោគជ័យរបស់កម្ពុជាលោកបានរួមចំណែកយ៉ាងមិនខ្លះនៅក្នុងការជួយក្រុមកម្ពុជាឡើងដល់វគ្គប្រកបដោយប្រជាប្រជាវត្តសាសលោកភាភ័ត្រាចោះលោកបញ្ជាក់បន្តិចការប្រគួនបាញ់មិញយើងឃើញថានឹកមិននឹកស្មានថាយើងអាចឈ្នះម៉ាឡេស៊ីរហូតដល់3-1កន្លងមកស៊ីហ្គេមឆ្នាំកន្លងទៅយើងអាចឈ្នះទេបាទជំរាបសួរហើយជាដំបូងខ្ញុំចង់បញ្ជាក់ជូនអំពីអារម្មណ៍សប្បាយរីករាយពីព្រោះនេះជាលើកទី1ដែលខ្ញុំចូលរួមព្រឹត្តិការណ៍ស៊ីហ្គេមតាមវិន័យកីឡាករក៏ដែរជាប់ដែរហើយពេលនេះមានឱកាសមកធ្វើជាគ្រូជំនួយអញ្ចឹងទី1ការងាររបស់ខ្ញុំក៏ដូចជាក្រុមការងារគ្រូជំនួយគឺ take care បាទគឺមិនក្រៅតែពីការវឹកហាត់គឺយើងគិតទៅលើការថែទាំសុខភាពកីឡាករថែទាំទៅលើរាងកាយរបស់កីឡាករហើយមកដល់ពេលនេះយើងមានការងារបន្ថែមមួយទៀតយើងមានចែកក្រុមការងារអ្នកខ្លះត្រូវទៅទិញម្ហូបទិញអីហើយមានចុងភៅមានអីដើម្បីជួយ support ម្ហូបនៅទីនេះមិនអាក្រក់ទេហើយក៏មិនមែនថាយើងខ្វះខាតទេប៉ុន្តែដោយសារតែរសជាតិគឺវាងដដែលដដែលអញ្ចឹងធ្វើឲ្យពួកយើងហាក់ដូចជាពិបាកញ៉ាំហើយនេះហើយយើងក៏ព្យាយាមធ្វើម្ហូបដែលជារសជាតិរបស់យើងយើងធ្លាប់ញ៉ាំរបស់ខ្មែរយើងអញ្ចឹងគ្រាន់តែថាជា refresh ជាអាហារមួយសម្រាប់ refresh ឯងអញ្ចឹងឥឡូវបន្តមកទៀតក្រោយការប្រគួតនេះយើងឃើញថាការយកចិត្តដាក់របស់គ្រូវឹកហើយការរៀបចំផែនការនៃការដាក់សមាជិកនៅលេងដោយសារគាត់គិតថាការប្រគួតនេះវារៀងច្រើនប្រគួតនៅក្នុងកំឡុងមិនដល់10ថ្ងៃទេបាទអញ្ចឹងទៅគាត់ត្រូវគិតទៅលើថាកីឡាករណាដែលត្រូវដាក់លេងប្រកួតនេះកីឡាករណាដែលត្រូវដាក់លេងប្រកួតមួយទៀតនេះគឺជាហេតុផលហើយសម្រាប់ខ្ញុំយល់ឃើញថាការសម្រេចចិត្តរបស់គាត់គឺពិតជាត្រឹមត្រូវមិនមែនថាយើងបានលទ្ធផលយើងនិយាយទេដោយសារអីកីឡាករដែលយកមកគឺ20នាក់គាត់បានដាក់ឲ្យលេងតែ20នាក់នេះគឺជាចំណុចដែលគាត់រៀបចំមកតាមការជ្រើសរើសកីឡាករមកដែរអញ្ចឹងមានន័យថាការសម្រាប់ចន្ទធាពេលលេងមួយភូមិមាននេះជាជម្រើសមួយល្អប្រហែលភូមិមានមានធំបើសិនតែគេបុកខ្លាំងអាចចន្ទធាលពុះការពួកនេះអាចអត់លេងបាទចំណុចនេះសម្រាប់ខ្ញុំយល់ឃើញហើយខ្ញុំក៏អត់បានជជែកវិញញែករឿងអត់ចន្ទអត់ដាក់ចន្ទធាដែរពីព្រោះយើងមិនដាក់សម្ពាធទៅគាត់យើងទៅសួរថាហេតុអីមកអត់ដាក់ចន្ទធាទេប៉ុន្តែគ្រាន់តែការយល់ឃើញរបស់ខ្ញុំដោយសារចន្ទធាមានការលឿងមួយហើយបាទការលឿងមួយហើយអញ្ចឹងគាត់ខ្លាចថាចូលទៅមានការប៉ះទង្គិចកថាបានឬក៏ការទៀតពីព្រោះត្បិតអីតែយើងឈ្នះភូមិមាប៉ុន្តែយើងត្រូវគិតការប្រកួតបន្ទាប់មួយម៉ាឡេដែរមិនមែនថាយើងឈ្នះភូមិមាហើយយើងឡើងទេអញ្ចឹងយើងត្រូវគិតប្រកួតបន្ទាប់បើមិនជាយើងឈ្នះភូមិមាហើយយើងឡើងអានេះយើងដាក់អស់ហើយបាទអញ្ចឹងយើងត្រូវគិតប្រកួតបន្ទាប់នេះគឺជាហេតុផលដែលខ្ញុំគិតថាជាការសម្រេចចិត្តត្រឹមត្រូវរបស់គូមកអូខេអរគុណចាលោកភាភ័ត្រាអរគុណ